ក្រុមលេខាធិការដ្ឋាននៃ RCB រវាងយុទ្ធភូមិភាគទី5កម្ពុជា និងភូមិភាគទី1ថៃ បានជួបប្រជុំគ្នានៅច្រកប៉ោយប៉ែត។ ក្រុមលេខាធិការដ្ឋានគណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគកម្ពុជាថៃ RBC យុទ្ធភូមិភាគទី5ភាគីកម្ពុជា និងកងទ័ពភូមិភាគទី1ភាគីថៃ បានចាប់ផ្ដើមកិច្ចប្រជុំរបស់ខ្លួននាម៉ោង2រសៀលថ្ងៃទី27ខែមករានេះ នៅច្រកអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យកម្ពុជាទល់ខេត្តស្រះកែវថៃនេះបើតាមលោកស្រីម៉ាលីសុជាតាអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជា។ នៅក្នុងសេចក្តីប្រកាសព័ត៌មាននៅរសៀលថ្ងៃអង្គារនេះលោកស្រីម៉ាលីសុជាតាបញ្ជាក់ថាគណៈប្រតិភូក្រុមលេខាធិការរបស់កម្ពុជា ដឹកនាំដោយលោកសកំប៉ាក់ប្រធានក្រុមលេខាធិការ RBC កម្ពុជារីឯគណៈប្រតិភូក្រុមលេខាធិការរបស់ថៃ ដឹកនាំដោយលោកភិយាគុលពោសុវណ្ណប្រធានក្រុមលេខាធិការ RBC ថៃ។ ក្នុងកិច្ចប្រជុំនេះភាគីទាំងពីរនឹងពិភាក្សាលើខ្លឹមសារព្រមទាំងផ្លាស់ប្ដូរឯកសារគ្នាទៅវិញទៅមកដើម្បីត្រៀមរៀបចំកិច្ចប្រជុំពិសេសនៃគណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគកម្ពុជាថៃ OLBC ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែមករាឆ្នាំ2026ខាងមុខអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាបន្ថែមដូចនេះ។